ហើយសម្រាប់ acne treatment cream នេះអ្នកទាំងអស់គ្នាគឺជួយខ្លាំងមែនទែនសម្រាប់បងបងដែលគាត់កំពុងតែមានស្បែកមុនមុនទូចមុនធំប្រើទៅគឺធ្វើឲ្យស្បែកមុខគាត់ជាមុនណាអ្នកទាំងអស់គ្នាហើយឆាប់ក្រៀមមុនហើយបាត់ស្នាមទៀតជាពិសេសគឺផ្ដល់សំណើមទៅដល់បងបងដែលគាត់កំពុងតែឆ្លងមេរោគអំពីការកើតមុនហ្នឹងធ្វើឲ្យស្បែកមុខគាត់សភ្លឺថែមមាត់រលោងទៀតអ្នកទាំងអស់គ្នាហើយសម្រាប់បងបងដែលគាត់មានមុនត្រឹមតែមួយគ្រាប់មួយគ្រាប់ដូចខ្ញុំបកកឡើងដោយការ make up ហ្នឹងបងបងគ្រាន់តែយកគ្រីមហ្នឹងយកមកបតក់នៅលើកន្លែងស្បែកមុខដែលបងបងមានមុនបានតែសម្រាប់បងបងដែលគាត់មានមុនពេញមួយផ្ទៃមុខហ្មងបងម៉ែអាចយកលាបពេញមុខបានអញ្ចឹងខ្ញុំបតក់លាបតែកន្លែងណាដែលខ្ញុំប្រតិកម្មឲ្យរោលទេអ្នកនរគ្នាពេលលាបហើយគឺមានអារម្មណ៍ថា fresh មែនតើព្រោះអីអានេះធុំក្លិនវាមិនមែនជាប្រភេទលក្ខណៈថ្នាំពេទ្យទេតែធុំក្លិនបែប fresh fresh បែបផ្លែឈើផ្លែឈើបែបក្លិនប្រហើប្រហើចឹងសម្រាប់បងបងដែលគាត់កំពុងតែមានមុនបងបងកុំភ្លេចជ្រើសរើសជាមួយនឹង acne treatment cream នេះយកទៅប្រើ។